មិនអីទៅទៅលឿនណាចាប់ណាសក្តិភូមិអូនទាំងអស់ត្រីប្រងទាំងឡាយតាមទីលោកណៃខំមើលសុំនុកយ៉ាងទៅយ៉ាងធំណាប់យំតែចាប់មិនរីចាំមិនបងមកផឹកហើយតែមិនបើនឹងមិនពីអូអូបានមកណាទៀតមកព្រឹកត្រូវអូប្រាប់ណាទៀតមិនបងតែឥឡូវនេះមិនឌីមិនដឹងជាអើអូបានប្រហែលណាទៀតហើយមិនបងមើលមកធ្វើការតែព្រឹកត្រួតចាស់ហ៎វត្តអូជាប់មិនដឹងក៏មិនរួចដែរមិនអីនេះធ្វើការធ្វើការមិននឹកទៅហេហេណាស់ជាប់ក្បាលហើយបងបូនទាំងអង្គគ្នាចាំងប្រមបងតាមគីខៀវសុំរយៈតិចបានមិនបាច់ទេទេចាប់តោះទៀតចាប់អូនទៀតហើយយេគាត់តែកាយងារបែបហ្នឹងទម្រង់ណាស់ជាមិនបាច់ជួយទេសក់អាណាក្បាលហ្នឹងលើកឡើងអូទៀតទៀតចាប់ទៅលើកទៅត្រូវទៅត្រូវអរឡើងមកវត្តប៉ុណ្ណឹងក៏សើចសើចដែរអូតែប៉ុណ្ណឹងអូមិនរួចថ្ងៃមួយនោះជីតានាងខ្ញុំគាត់ឈឺខ្លាំងព្រោះគាត់ចាស់ហើយគាត់ធ្វើការអីអត់បានពេញកម្លាំងទេស្អែតពួកឆ្លប់នឹងវាមកចាប់បកំជីតានាងខ្ញុំឲ្យទៅធ្វើគោអង្គគាត់ជួសែវាថាមិត្តឯងទម្រន់មិត្តឯងពួកមូលធននិយមពួកសក្តិភូមិមិត្តឯងមិនធ្វើការមិត្តឯងជាខ្មាំងបង្កប់ខ្លួនស៊ីរោងផ្ទៃក្នុងមិត្តឯងត្រូវទៅធ្វើការតាមផែនការអង្គការឲ្យបានមហិច្ឆតា3តោនអឺចាំពីពេលណាល្ងាចត្រូវការហ្នឹងទេឥឡូវមិត្តរីឯងចាត់ឲ្យមិត្តណាប់និងមិត្តអ៊ីមធ្វើគូឯងចំណេញមិត្តជាឲ្យកាន់កកចាំឲ្យមិត្តបងឥឡូវទៅតាមមិត្តជាជាមួយខ្ញុំចាមិត្តរីឯងកាន់ឡងចាប់យើងឡើយឡារីរីកាន់ឡងយើងធ្វើត្រែប្រាំមិត្តជាងើបឡើងតែដល់កាលណាទៀតចាប់ទៅធ្វើកាន់ឡើងកត់អើយគ្រូមិនបានមើលកៅអត់មួយគេគុនស្អីគុនញាក់គុនញ័រគុនតែកតួគុនឡានគុនបាយបានគុនស្ទេអារម្មណ៍ហ្នឹងអីអើស្ដាប់កាអេចាំមកគុននេះដល់ញ៉ាំទៅធ្វើកាយឺតណាស់អុយញីញ័រញីញ័រមកមកអីដល់ហើយអើអើមកហូបមើលទៅចំណងដែលបងប្អូននិងមិត្តស្ដាប់គ្នាបន្តទៅនេះមានចំណងជើងខាងបាត់ញារៀនសតវីរភាពរបស់ក៏មិនធ្វើយ៉ាងណាមិញដល់មហាអង្គការអ៊ូ
ចាំយកដៃយឺតបេះលោកកាត់ជិលកោជិលកោតើដឹងទេតើអើយអើយនឹងអើយហេហេបានមិនដែរមិនអើអីអេជិះមិនដែរមិនអើមិនងាប់ទៅនេះបាត់មកតម៉ាក់មិនអីចង់ឲ្យស្ទះបាត់ទៅវត្តចង់ស្ទះកុំប្រវត្តិសាស្ត្រចាក់មិនមិននឹងយកទៅគឺការលីញោមឡងខ្ញុំពីរនាក់ប្អូនស្រីបានលោកមើលឃើញគេចង់តានាងខ្ញុំទៅក្រួយហើយគេបដើមកគេស្រែកថាពួកឯងជាពួកកាស្រីបេសន្តិសម្ព័ន្ធត្រូវតែកំពេចចោលញ៉ាគ្រូនាងខ្ញុំភ័យណាស់ណាគ្រូហើយខ្ញុំអត់ដឹងថាកាស្រីបេសន្តិសម្ព័ន្ធនឹងស្អីទេជីតាខ្ញុំដើរអត់ចង់ហួចទេញ៉ាគ្រូគេធាក់ហងគេវាយបងអ្នកគូគេប្រើខ្ញុំឲ្យទូជីយកទៅដាក់សេខ្ញុំក៏ទូជីដែរទៅដាក់សេក៏បានជួបនឹងមិត្តអ៊ីមមិត្តអ៊ីមកំពុងតែបកាត់ភ្លើងបកក្តាមឲ្យមិត្តអ៊ីមហៅខ្ញុំថាមិត្តវីតើណាហ្នឹងមិត្តបងខ្ញុំទូជីយកទៅដាក់នៅស្រែហ្នឹងណាមកហូបដាំសិនបងតាមមិត្តវីឯងមិនដែរឡូមិត្តបងអើយគាត់ឈឺសម្រាប់នៅផ្ទះណោះបងអើយហេលួចលួចមកដុតក្តាមហូបម្នាក់ឯងណាក្បត់ឈ្មោះអភិបបងមិត្តឯងលួចមកជួបគ្នាក្តាមហីណាខុសសិលធម៌ម៉ែមកចាប់យកទៅហើយអូខេអូខេអើយអើយចង់ទៅបែរអត់ទេឯងខុសទៅធោះមិនឯងទៅពីប្រែត្រង់មិនឯងបានខុសទៅធោះបានដងអត់ទេមិនបងខុសទៅធោះទេឥឡូវខ្ញុំបានខុសច្បាស់ព្រៃណាមិនឯងប្រែត្រង់ប្រែត្រង់អត់ទេមកបាត់អង្គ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 មិនបងចាំហើយបងមិនបងមិនបងខ្ញុំអ
មិនគិតខុសទៅទេប្រាប់ឲ្យត្រង់មិនបងខ្ញុំគិតអត់មានកសលទៅទេឥឡូវយើងលើកលើកហើយតែថ្ងៃក្រោយបើមានកើតឡើងបញ្ហានឹងទៀតដូចយ៉ាងអ្នកនោះចាគាត់គាត់អាចចាប់ពីថ្ងៃនេះកោសាងខ្លួននេះអត់កាន់មិនបងយាតាពុជាក្រុមតាមទីជាមហាក្រុមរីរីជីតាខ្ញុំដោយគាត់នឹងឃ្លានពេកគាត់ហូបបបររបបគេនឹងអត់ឆ្អែតហួយនៅក្នុងមួយចានមានកតា2 3គ្រាប់គាត់ដាច់ចិត្តហើយតាទៅលួចដកដំឡូងរបស់គេមកអូនលាងបងគ្មានស្ដាយសោះនោះអ្វីអ្វីទាំងអស់បានមិនអត់ប្រធាននេះទៀតគឺក្រុមតាមទីជាមហាក្រុមយុទ្ធរីរឿងរីព្រមទីទៅទាំងនគររួមមិនអាចខ្ញុំមានក្លៀនពេកណាលួចតែឯងយកក្បត់សមាភិកក្បត់អង្ការសមាមនារីចាប់តារយកទៅព្រមតែនេះពេលនោះគេចោលគួសារនាងខ្ញុំទាំងអស់ទាំងចិត្តានាងខ្ញុំទាំងរូបនាងខ្ញុំទាំងបងស្រីនាងខ្ញុំនឹងគ្រួសារមួយចំនួនទៀតថាជាពួកកាសេបេប្រទេសកេតយាសតេសម្ពន្ធកំងសីរួមប្រទេសក្នុងគេត្រូវតែកំទេចចោលទុកក៏មិនចំណេញដកចេញក៏មិនខានគេក៏បានយកគ្រួសារនឹងគេគេឲ្យញឹកខ្ញុំលុតជកងគេតែនឹងបាញ់ខ្ញុំទៅហើយសមត្ថយកពួកអក្បត់យកទៅសម្រាប់ចាស់ទាំងអស់បាញ់មិនតោះទេមិនតោះ
ើទៅកំតិចចាស់ទាំងអស់ពួកនេះក្បត់នឹងងងកាយើងគាត់ចាពួកក្បត់អង្គការយើងដាក់ទឹះអត់ដាក់តាមអង្គការយើងយកវាទៅកំតិចចាស់ទាំងអស់ពួកខ្មាំងស៊ីរុងតែក្នុងបាទមិនបងពួកនេះក្បត់នឹងងងកាយើងខ្ញុំនឹងបងប្អូននឹងក្នុងគ្រួសារបានលើកដៃស្ពះឡើងទេវតាអើយទេវតាអើយជួយខ្ញុំផងទេវតាក៏បានដែរអូយបានខ្ញុំមករស់ជួយជីវិតខ្ញុំផងខ្ញុំមិនភ្លេចគុណទេសូមអរគុណខ្លាំងណាស់ដល់ថ្ងៃ7មករាឆ្នាំ1979ថ្ងៃ7មករានេះហើយគឺជាឆ្នាំកំណើតទី2របស់នាងខ្ញុំដែលធ្វើឲ្យនាងខ្ញុំមានផ្ទះនៅសំរុំហើយកូននាងខ្ញុំអាចមានចំណេះចេះដឹងរៀនសូត្រចេះបានគ្រប់គ្នានាងខ្ញុំមានសុវត្ថិភាពក្នុងការរស់នៅក្នុងការរកស៊ីនាងខ្ញុំមានសន្តិសុខគ្រប់ទាំងអស់តាំងពីការដើរហើរហូបចុកគឺនាងខ្ញុំទទួលបានគ្រប់គ្រាន់គឺនាងខ្ញុំរស់នៅបានដោយសុខសប្បាយចាថ្ងៃកំណើត7មករានេះគឺបានមកដោយសារអគ្គមគ្គទេសដ៏ឆ្នើមរបស់សម្ដេចទាំង3ដែលលោកបានដឹកនាំប្រទេសឲ្យប្រជាជនទាំងអស់បានជួបនៅសន្តិភាពនិងសេចក្តីសុខគ្រប់យ៉ាងទាំងអស់នាងខ្ញុំនឹងដឹងគុណអស់មួយជីវិត